នាថ្ងៃទី16ខែមិថុនាឆ្នាំ1963អវកាសយានិកជនជាតិសូវៀតមួយរូបគឺលោកស្រី Valentina Tereshkova បានក្លាយជាស្ត្រីដំបូងគេបង្អស់ដែលបានធ្វើដំណើរទៅក្នុងលំហអវកាសដោយជិះយានអវកាស Vostok ទី 6 ក្រោយគូចរជុំវិញផែនដីបាន 48 ជុំនិងចំណាយពេល 71 ម៉ោងរួចមកលោកស្រីបានវិលត្រឡប់ ចុះមកផ្ទៃផែនដីវិញគិតត្រឹមរយៈពេលនៃការធ្វើដំណើរក្នុងលំហអាកាសរបស់លោកស្រីគឺច្រើនជាងរយៈពេលនៃការធ្វើដំណើរក្នុងទីអវកាសរបស់អាកាសយានិកអាមេរិកទាំងអស់បូកបញ្ចូលគ្នាទៀតផងលោកស្រី ដែលជាអំឡុងសម័យសង្គ្រាមសហភាពសូវៀតលោកស្រីចាប់ផ្ដើមការងារដំបូងនៅរោងចក្រវាយនភ័ណ្ឌមួយកន្លែងនៅអាយុ12ឆ្នាំលុះដល់វ័យ22ឆ្នាំលោកស្រីបានទទួលឱកាសធ្វើការលោតឆាត់យងជាលើកដំបូងក្រោមការឧបត្ថម្ភនៃក្លឹបអាកាសចរមួយភាពស្រឡាញ់ចូលចិត្តសកម្មភាព បាននាំឲ្យកម្មវិធីអវកាសរបស់សហភាពសូវៀតចាប់អារម្មណ៍ខ្លាំងចំពោះសមត្ថភាពលោកស្រីគណៈសូវៀតនៅពេលនោះកំពុងតែព្យាយាមស្វែងរកស្ត្រីអវកាសយានិកដើម្បីបញ្ជូនឡើងទៅកាន់ទីអវកាសនៅអំឡុងដើមទសវត្សឆ្នាំ1960ក្រោមគោលដៅសម្រេចជោគជ័យមួយទៀតឲ្យបានមុនសារ៉ាត់អាមេរិកជាមួយបទពិសោធន៍ជាអ្នកលោតឆាត់យងដ៏ជោគជ័យមួយរូបលោកស្រីទេរេសកូវ៉ា មានសមត្ថភាពគ្រប់គ្រាន់ក្នុងការប្រឈមនឹងតម្រូវការយ៉ាងលំបាកមួយនៃការធ្វើដំណើរនៅក្នុងយាន Vostok គឺជាការដែលត្រូវចាកចេញពីយានអវកាសនេះពេលចុះមកដល់ផែនដីវិញត្រឹមកម្ពស់ជាង 6 គីឡូម៉ែត្រហើយទម្លាក់ខ្លួនចុះមកដោយប្រើឆាត់យូងនៅក្នុងខែកុម្ភៈឆ្នាំ 1962 លោកស្រីត្រូវបានជ្រើសរើសជាមួយស្ត្រី 3 នាក់ទៀតដែលជាអ្នកលោតឆាត់ដូចគ្នា និងស្ត្រីម្នាក់ទៀតដែលជាអ្នកបើកយន្តហោះដើម្បីចាប់ផ្ដើមហ្វឹកហាត់ឲ្យក្លាយទៅជាអវកាសយានិកនៅក្នុងឆ្នាំ 1963 លោកស្រីទេរេសកូវ៉ាត្រូវបានជ្រើសរើសឲ្យចូលរួមក្នុងបេសកកម្មនៃកម្មវិធីយាន Vostok ដោយមានការប្រើប្រាស់យានអវកាស Vostok ទី 5 និង Vostok ទី 6 នៅថ្ងៃទី 14ខែមិថុនាឆ្នាំ 1963 យាន Vostok ទី 5 ត្រូវបានបាញ់បង្ហោះឡើងទៅកាន់ទីអវកាសដោយមានអាកាសយានិកលោក Valery Bikowski ជិះនៅក្នុងនោះផងដែរខណៈលោក Bikowski កំពុងបន្តដំណើរគូចរជុំវិញផែនដីលោកស្រី Tereshkova ក៏ត្រូវបានបញ្ជូនឡើងទៅកាន់ទីអវកាសថែមទៀតដោយប្រើយាន Vostok ទី 6 នៅថ្ងៃទី 16 ខែមិថុនាគឺ 2 ថ្ងៃក្រោយលោក Bikowski អាកាសយានិកទាំងពីរមានកន្លងធ្វើដំណើរផ្សេងៗពីគ្នាក៏ប៉ុន្តែនៅត្រង់ចំណុចនេះយានទាំងពីរបានមកស្ថិតនៅចម្ងាយជិត 5 គីឡូម៉ែត្រពីគ្នាដែលអនុញ្ញាតឲ្យអវកាសយានិកទាំងពីររូបមានឱកាសទាក់ទងគ្នាបានមួយផ្លេតយានអវកាសរបស់លោកស្រី Tereshkova ត្រូវបានដឹកនាំធ្វើដំណើរដោយប្រព័ន្ធបញ្ជាស្វ័យប្រវត្តិគឺលោកស្រីមិនបានបញ្ជាយានដោយផ្ទាល់ដៃនោះទេ នៅថ្ងៃទី 19ខែមិថុនាក្រោយចំណាយពេល73ថ្ងៃនៅក្នុងទីអវកាស យាន Vostok ទី 6 បានចាប់ផ្ដើមការត្រឡប់ចុះមកផ្ទៃផែនដីវិញ លោកស្រី Tereshkova បានលោតចុះមកដល់ដីដោយសុវត្ថិភាព ក្រោយចាកចេញពីយាននៅកម្ពស់ជិត 7 គីឡូម៉ែត្រ ចំណែកលោក Bikowski ក៏បានមកដោយសុវត្ថិភាពដែរនៅប៉ុន្មានម៉ោងក្រោយមក ក្រោយការធ្វើដំណើរជាប្រវត្តិសាស្ត្រនេះ លោកស្រី Valentina Tereshkova ទទួលបានពានរង្វាន់យ៉ាងខ្ពង់ខ្ពស់របស់សហភាពសូវៀតនៅខែវិច្ឆិកាឆ្នាំ 1963 លោកស្រីបានរៀបការជាមួយ Adran Nikolayev ដែលជាអាកាសយានិកដូចគ្នាយ៉ាងណាក្តីមិនយូរប៉ុន្មានក្រោយមកអ្នកទាំងពីរក៏បានចែកផ្លូវគ្នាដោយបន្សល់ទុកកូនស្រីម្នាក់នៅឆ្នាំ 1966 លោកស្រី Tereshkova បានក្លាយជាសមាជិកសភារបស់សហភាពសូវៀតនិងបានដើរតួនាទីជាអ្នកតំណាងរបស់សហភាពសូវៀតប្រចាំអង្គការនិងព្រឹត្តិការណ៍អន្តរជាតិសម្រាប់ស្ត្រីជាច្រើនផងដែរ
លោកស្រីមិនដែលធ្វើដំណើរបន្តទៅកាន់ទីអវកាសទៀតនោះទេរហូតតរតែដល់ទសវត្សឆ្នាំ1980ទើបមានស្ត្រីអវកាសយានិកសូវៀតឡើងទៅកាន់ទីអវកាសជាថ្មីម្ដងទៀតកាលពីអំឡុងឆ្នាំ1950និង1960សហរដ្ឋអាមេរិកបានពិនិត្យលើស្ត្រីអ្នកបើកបរយន្តហោះមួយក្រុមផងដែរក្រោមគោលដៅចង់បង្វឹកឲ្យពួកគេក្លាយជាអវកាសយានិកក៏ប៉ុន្តែក្រោយមកក៏បានសម្រេចចិត្តកម្រិតនៅសកម្មភាពវឹកហាត់ទាំងអស់នេះសម្រាប់តែបុរសតែប៉ុណ្ណោះស្ត្រីជនជាតិអាមេរិកកាំងដំបូងបំផុតដែលបានធ្វើដំណើរនៅក្នុងលំហអាកាសនោះគឺលោកស្រីសូលីរ៉ៃដែលមានតួនាទីជាអ្នកជំនាញបេសក